តបន្ទាយមានជ័យបានបើកប្រតិបត្តិការបង្ក្រាបទីតាំងភ្នាល់ល្បែងតាមអនឡាញនៅថ្ងៃទី2មករានេះដោយបានឃាត់ខ្លួនជនសង្ស័យជាថៃនិងឥណ្ឌូនេស៊ីចំនួន8នាក់ការបង្ក្រាបបានធ្វើនៅចំណុចពីរកន្លែងនៅសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតលោកសំវិជ្ជការធ្វើសេចក្តីរាយការណ៍ព្រះរាជអាជ្ញាអមសាលាដំបងខេត្តបន្ទាយមានជ័យលោកមានច័ន្ទពិសិដ្ឋបានដឹកនាំកម្លាំងនគរបាលការិយាល័យព្រំប្រទល់កម្ពុជាស្រាលនិងកម្លាំងនគរបាលក្រុងប៉ែប៉ែតចុះទៅបង្ក្រាបទីតាំងបើកល្បែងអនឡាញពីរកន្លែងក្នុងបុរីកូឡានៅព្រឹកថ្ងៃទី2ខែមករាឆ្នាំ2019ក្នុងភូមិមិត្តភាពសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យគណៈនោះកម្លាំងសមត្ថកិច្ចខកខ្លួនជនជាតិថៃនិងជនជាតិឥណ្ឌូនេស៊ីប្រុសស្រីចំនួន8នាក់និងដកហូតសម្ភារៈមួយចំនួនបម្រើឲ្យការប្រព្រឹត្តបទល្មើសល្បែងអនឡាញខុសច្បាប់សមត្ថកិច្ចឆែកឆេរត្រួតពិនិត្យជនបរទេសទាំង8នាក់នោះគឺមានស្ត្រីជនជាតិថៃម្នាក់ធ្វើតេស្តទឹកនោមរកឃើញមានការប្រើប្រាស់គ្រឿងញៀននិងបានត្រួតពិនិត្យគឺពួកគេមានលិខិតឆ្លងដែនប្រភេទការងារប៉ុន្តែគ្មានបានការងារសមត្ថកិច្ចបានចាប់បញ្ជូនមកកាន់អធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតដើម្បីយកមកសាកសួរបន្ថែមនិងចាត់ការតាមនីតិវិធីច្បាប់ប្រវត្តិការបង្ក្រាបជនជាតិបរទេសបើកល្បែងអនឡាញខុសច្បាប់នៅចំណុចបូរីកូឡាក្រុងប៉ោយប៉ែតនោះផងដែរព្រះដែលមានសេចក្តីរាយការណ៍ដឹងថានៅតំបន់ក្រុងប៉ោយប៉ែតមានជនបរទេសមកស្នាក់នៅជួលអគារបើកល្បែងស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតអនឡាញនិងបានជួលទីតាំងអគារប្រើប្រាស់ជួញដូរគ្រឿងញៀននោះផងទៀតប្រវត្តិការបង្ក្រាបជនបរទេសមកស្នាក់នៅធ្វើការងារប្រកបមុខរបរខុសច្បាប់នៅក្រុងប៉ោយប៉ែតត្រូវគេមើលឃើញថាប្រើប្រាស់វិធានការរក្សាសន្តិសុខសុវត្ថិភាពសម្រាប់ធ្នាប់និងបង្ការទប់ស្កាត់បង្ក្រាបបទល្មើសខុសច្បាប់នោះផងដែរសូមបញ្ជាក់ថាកាលពីក្នុងកិច្ចប្រជុំរវាងនគរបាលយុតិធម៌និងតុលាការខេត្តបន្ទាយមានជ័យកាលពីកន្លងទៅថ្មីថ្មីលោកព្រះអាជ្ញាអមស្លាដំបូងខេត្តបន្ទាយមានជ័យក៏បានលើកឡើងនឹងដាក់ផែនការជំរុញឲ្យសមត្ថកិច្ចបង្ការទប់ស្កាត់បង្ក្រាបគ្រឿងញៀននិងល្បែងស៊ីសងខុសច្បាប់ក្នុងការដោះស្រាយបញ្ហាអសន្តិសុខនៅក្រុងប៉ោយប៉ែតនិងនៅតាមបណ្ដាស្រុកក្រុងនានាក្នុងខេត្តបន្ទាយមានជ័យខ្ញុំវិជ្ជការទូតអប្សរារីកាពីខេត្តបន្ទាយមានជ័យ